អត់បាច់បារម្ភពីគុណភាពបងគុណភាពសុវត្ថិភាពធានាជូនពួកក្មួយអ្នកលក់ក៏លេងដែរបងប្អូនបើខ្ញុំអត់ទាន់ប្រាប់ថានេះជាអីដឹងអត់ប្រភេទនេះគឺជាដុំ cube យើងគេហៅថាដុំគូបដុំគូបគឺវាមានជ្រុងនេះជ្រុង6ចេះប្រភេទនេះគឺពិសេសពិសេសសម្រាប់កូនង៉ែតសម្រាប់កូនង៉ែតចាប់ពី6ខែឡើងលេងបានហើយអញ្ចឹងខ្ញុំនឹងទៅលម្អិតជូនថាអីគេខ្លះអញ្ចឹងណាមានមកបង្ហាញជូនបងបងអញ្ចឹងប្រភេទខាងនេះគឺជាប្រភេទសត្វព្រៃប្រភេទខាងនេះគឺជាប្រភេទសត្វសមុទ្រអញ្ចឹងប្រភេទហ្នឹងគឺគេធ្វើមកដុំ cube អញ្ចឹងបងបងណាដុំ6ជ្រុងហ្នឹងខ្មែរយើងហៅគីបគីបគូបគូបអីអញ្ចឹងទៅតែគេធ្វើពីមុខគេមានរូបសត្វរូបសត្វហ្នឹងគឺគឺគេធ្វើផុសមកចេះខ្ជូតខ្លាំងមែនតើបងបងចាហើយដុំហ្នឹងគឺតុនតុនចេះអត់មានគ្រោះថ្នាក់ឈឺសាច់អីដល់អូនទេបងបងប្រភេទនេះគឺសុវត្ថិភាពសម្រាប់កូនហើយគឺស្តង់ដារគុណភាពសុវត្ថិភាព UKCA អញ្ចឹងប្រភេទនេះគ្រឿងផ្សំគេគឺមានគេហៅ natural rubber កៅស៊ូធម្មជាតិបូកជាមួយនឹងគេហៅដើមស្រូវសាលីបងបងអញ្ចឹងសម្រាប់វិធីប្រើប្រាស់សម្អាតអីគឺខាងខ្ញុំបានបិទជាភាសាខ្មែរជូនលើប្រអប់បងបងគឺងាយស្រួលមែនតើហើយបងបងជួយមើលមកខ្ញុំមើលខ្ជូតមែនអត់ខ្ជូតដល់អ្នកលួចនិយាយមែនអត់ឬគ្រាន់តែផ្សព្វផ្សាយគឺអត់ទេគឺភ្ញៀវគាត់ឃើញនៅក្រៅគឺគាត់ស្រឡាញ់គាត់ឲ្យបន្ទុកពេញនៅក្រៅគឺស្អាតជាងក្នុងរូបទៅទៀតអញ្ចឹងប្រភេទនេះសត្វព្រៃអញ្ចឹងសត្វសមុទ្រនេះបងបងខ្ជូតទេក្តាមអប្រភេទនេះខ្ញុំចង់ប្រាប់បងថាចេះខ្ញុំនិយាយលម្អិតមួយទៀតបងបងឃើញរុននេះខ្ញុំយកប្រភេទបិទរុនចឹងប្រភេទបិទរុនអត់មានទឹកចូលទេណាបងបងអាចឲ្យអូនលេងអូនអូនបោះអូនគប់អីក៏បានដែរលេងពេលងូតទឹកក៏បានដែរហើយគឺខ្ជូតមែនតើនេះខ្ញុំឲ្យបងបងមើលអីគៀកថៃគេនេះគេធ្វើកតុយនៅក្រោយនេះហើយមុខគេគឺគេផុសនៅក្រៅចេះជាមួយខ្ញុំទាញកាមេរ៉ាឲ្យគៀក close up ដើម្បីឲ្យបងបងមើលដែរចឹងឥឡូវមើលខ្ញុំឲ្យមើលនេះមួយទៀតអូខ្ជូតមែនតើខ្ជូតខ្លាំងហ្មងស្រឡាញ់ស្រឡាញ់ខ្លាំងហើយបងបងប្រភេទនេះដោយសារខ្ញុំតំយកចូលមកខ្ញុំចង់ឲ្យបងបងសាកប្រើគឺមាន promotion ទៀតហើយប្រអប់គេមកប្រអប់នេះបងបងនេះមានសត្វសមុទ្រមកប្រអប់មានសត្វព្រៃមកប្រអប់មានពីរប្រអប់ចាហើយនេះពីរនេះមិនមើលហើយណោះនេះតុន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 អញ្ចឹងណាអត់ឈឺកូនទេបងបងអូយខ្ជូតខ្លាំងមែនតើខ្ជូតខ្លាំងមែនតើអត់បាច់បារម្ភពីគុណភាពបងបងគុណភាពសុវត្ថិភាពធានាជូនពួកក្មួយអ្នកលក់ក៏លេងដែរក៏ប្រើមានក្មួយទូចដែរនេះឃើញខ្ជូតខ្លាំងមែនតើអញ្ចឹងចាំខ្ញុំដាក់កាន់តែលម្អិតជូនណារូបភាពគៀកគៀកណាតែខ្ញុំថាថតគៀកគៀកឲ្យមើលនេះបងបងញ៉េចង់បញ្ជាក់ថានេះមិនមែនប្រឡាក់ហីណានេះគេធ្វើមកពីដើមស្រូវសាលីលាយជាមួយនឹងកៅស៊ូធម្មជាតិបងបងជាប្រភេទនេះគឺគុណភាពល្អមែនតើ safe ហើយប្រភេទនេះយើងថតកាន់តែគៀកកាន់តែស្អាតមានន័យថានៅក្រៅស្អាតជាងក្នុងរូបថតពីចម្ងាយខ្ញុំថតធ្វើម៉េចឲ្យគៀកគៀកឲ្យបងបងបានមើលថាតើអីវ៉ាន់ហ្នឹងនៅក្រៅទិញទៅបានរបៀបម៉េចទិញទៅគឺបានបែបហ្នឹងហ្មងបងទិញទៅគឺបានគុណភាពល្អល្អខ្ជូតខ្ជូតអញ្ចឹងហើយតុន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 អញ្ចឹងហ្នឹងហើយហើយប្រភេទនេះបងបងឃើញរុននេះគឺគេបិទអត់មានអត់មានអីចូលទេតែករណីបងបងថាចង់ឲ្យរុននឹងបើកមានបាញ់ទឹកបាញ់អីជាតិជាតិអញ្ចឹងគឺបងបងចោះថែមណាសម្រាប់អត់ពិសោធន៍ប្រើប្រាស់តខ្លួននោះគឺសម្រាប់ខ្ញុំហ្មងគឺអត់បាច់ចោះបាច់អីទេយើងលេងអញ្ចឹងអូនលេងបោះលេងខំគប់លេងកាន់លេងរៀបរៀនរៀបបន្ទប់ពីលើគ្នាលេងចេះក៏បានដែរនេះរៀនបន្ទប់ពីលើគ្នាលេងចេះក៏បានដាក់ក្នុងទឹកលេងក៏បានមិនដែតអីអញ្ចឹងណានិយាយរួមទៅស្អាតមែនតើគុណភាពល្អណាស់។